តើតើការប្រាស្រ័យឆ្នាំនេះវាពិតជាអាចដោះស្រាយបញ្ហាបែបនឹងបានប្រកបណាស់ហើយក្នុងរយៈពេលដែលខ្ញុំចាប់ដើមប្រានេះគឺអារម្មណ៍ស្រួលខ្លួនខ្លាំងពេលដែលខ្ញុំចាប់ដើមប្រាទៅហើយតើតើនិយាយពីរឿងរឿងដូចបានអញ្ចឹងពេលដែលយើងចាប់ដើមមានបញ្ហាដូចបានយើងពិបាកបំផុតគឺក្នុងការបត់បន្ទោបងបត់ជើងគុំនឹងឯងអញ្ចឹងក្រោយពេលដែលយើងចាប់ដើមប្រាវាបានរយៈគឺវាស្រួលបត់ជើងវាលែងឲ្យយើងមានបញ្ហាជាបញ្ហាដូចបត់ជើងមកហូរឈាមអីចឹងគឺឡើងមានបញ្ហាទាំងអស់ហ្នឹងហើយតើតើលើជាតិស្ករ A1C ឡើងខ្ពស់យើងអាចក៏សង្កត់បានដោយសារតែយើងពិនិត្យគ្រប់ឈាមរបស់យើងឡើងវិញក្រោយពេលយើងប្រាហើយនៅពេលដែលយើងចាប់ដើមមានបញ្ហាគឺយើងដឹងថាកម្រិតជាតិស្ករយើងខ្ពស់កម្រិតណាក្រោយពេលដែលយើងប្រាវាចប់ហើយគឺយើងដឹងថាទៅជួសឈាមម្ដងទៀតទៅយើងដឹងថាកម្រិតជាតិស្ករយើងអាចធ្លាក់ចុះពិតប្រាកដមែនចំណុចនឹងឯកសារពេទ្យអីគឺមានគ្រប់បែបយ៉ាងហ្នឹងត្រូវបើសិនជាមិនមានឯកសារពេទ្យដែលបានមកយកមកធ្វើជាផតតាំងឬមកធ្វើជាឯកសារទេគឺយើងអត់ហ៊ាននិយាយតែខ្ញុំផ្ទាល់បើសិនជាវាមិនមែនជារឿងពិតគឺយើងអាចយកមកផ្សព្វផ្សាយបានដោយសារវាទាក់ទងជាមួយនឹងសុខភាពទាក់ទងជាមួយនឹងបញ្ហាសុខភាពរបស់មនុស្សទូទៅមិនមែនតែតែរឿងនេះមួយទៀតដែលទាក់ទងនឹងដូចអាហារសុខភាពបច្ចុប្បន្នណាគឺគេផ្សព្វផ្សាយច្រើនណាស់ប្រើជាត្រូវតែមួយចំនួនគឺគេសំដែងអញ្ចឹងគេបានជាមនុស្សបាត់សុខភាពចិត្តបាននេះអញ្ចឹងហើយប្រសិនបើក្នុងករណីថាពុំអាចប្រើត្រូវប្រសិនបើមានអ្នកណាគេចង់មកជួបផ្ទាល់ចង់មកមើលឯកសារពេទ្យហ្នឹងតើអាចបានឬអត់សម្រាប់ខ្ញុំវាអត់ជាបញ្ហាទេដោយសារវាជារឿងពិតរបស់ខ្ញុំតែតើតើឯកសារក៏យើងមានតើតើលើផលិតផលក៏យើងអាចឲ្យយើងតែអាចឲ្យតែចេះតែបានធម្មតាអញ្ចឹងតើតើលើការសម្ដែងមិនសម្ដែងវាជារឿងរបស់គេផ្សេងផលិតផលរបស់គេផ្សេងប៉ុន្តែចំពោះផលិតផលឆេកខ្មៅនិងកាហ្វេឆេកខ្មៅនេះគឺវាពិតវាជាសមត្ថភាពពិតរបស់ខ្ញុំអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមានចំណល់ឬក៏អត់ដឹងច្បាស់អាចមកចែកគ្នាបានមកពិភាក្សាជាមួយនឹងពីបញ្ហាផលិតផលពីបញ្ហាសុខភាពរបស់ខ្ញុំក៏បានដែរអត់ច្បាស់ហ្នឹងហើយព្រោះវាជារឿងពិតរបស់ខ្ញុំណាបាទ